ដើម្បីដោះស្រាយបញ្ហាជីវិតហ្នឹងឯងដល់អញ្ចឹងយើងដោះមិនរួចដោះស្រាយដោយអំណាចតែតណ្ហាដែលត្រូវការយ៉ាងនេះត្រូវការយ៉ាងនោះអញ្ចឹងទៅក៏បង្កហេតុនៃសេចក្តីទុក្ខគណៈសម្រាប់ជីវិតហ្នឹងឯងហ្នឹងឯងឧទាហរណ៍ដូចជាសភាពពិតនៃជីវិតដែលវាមានការប្រែប្រួលមិនទៀងទាត់ណាដោយជ្រាបជាធិមរណៈអីហ្នឹងអញ្ចឹងការប្រត់ប្រាសហើយយើងហ្នឹងវាត្រូវការអ្វីអ្វីដែលជាទីស្រឡាញ់ជាទីពេញចិត្តហ្នឹងក៏ណាវាទាក់ទងទៅនឹងការស្រឡាញ់ការពេញចិត្តនៅក្នុងជីវិតហ្នឹងមិនថាលៀបមិនថាយោមិនថាការសរសើរការលើកតម្កើងគេឈ្មោះអីអីទៅទាំងអស់ហ្នឹងហើយអាចប្រព្រឹត្តធ្វើនៅអំពើបាបផ្សេងផ្សេងបាបកម្មហ្នឹងដើម្បីឲ្យបាននៅអ្វីអ្វីដែលជាទីស្រឡាញ់ពេញចិត្តនឹងទៅទៀតណាដូចជាស្រឡាញ់ជីវិតចឹងដើម្បីការពារយុជីវិតឲ្យបាននៅរស់ក៏អាចប្រតិទៅជាបាណារិបាតអីចឹងទៅចឹងប៉ុណ្ណាតនេទានអីសពគ្រប់ហ្នឹងហើយដើម្បីជាការត្រេកអររីករាយជាមួយនឹងប្រសាទរូប5នេះក៏ត្រូវការរូបសំឡេងចន្ទរសំផស្សនឹងហើយក៏ប្រព្រឹត្តទៅក្នុងកាមេសមិច្ឆាចារជាដើមចឹងទៅហើយដើម្បីបិទបាំងនៅការពិតអីនឹងយ៉ាងណាក៏មានសម្បជានមុសាវាទហើយសាច់គប់គ្រឿងញៀនគ្រឿងសវឹងអីអីផ្សេងផ្សេងហ្នឹងទៅតាមអាការមិនចេះមិនដឹងហ្នឹងឯងទាំងអស់ហ្នឹងគឺជាការសំដែងឲ្យឃើញថាដោះស្រាយបញ្ហាក្នុងជីវិតហ្នឹងទៅតាមអំណាចនៃតណ្ហាដែលវាប្រកបជាមួយនឹងមោហៈកណ្ដាតណ្ហាជាលោភៈមូលចិត្តដែលវាមានចេតសិកហ្នឹងជាតណ្ហាហ្នឹងលោភៈចេតសិកហ្នឹងអញ្ចឹងវាត្រូវមានមោហៈកើតរួមជាមួយហើយកណ្ដាកើតរួមជាមួយនឹងលោភៈមូលចិត្តហ្នឹងអញ្ចឹងក៏រួមជាមួយនឹងលោភៈចេតសិកដែលជាតណ្ហាហ្នឹងគ្រប់អកុសលទាំងអស់ទាំង12ដួងហ្នឹងតែងតែមានមោហៈចេតសិកប្រកបជាមួយចឹងការដោះស្រាយបញ្ហាក្នុងជីវិតហ្នឹងទៅតាមអំណាចនៃតណ្ហាហ្នឹងឯងហើយក៏នាំឲ្យមានទោសៈកើតឡើងក្នុងការដោះស្រាយទៅតាមរឿងហ្នឹងទៅទៀតហ្នឹងឯងចឹងគឺពុទ្ធបរិស័ទយើងបានចាំបាច់ត្រូវការធម្មទានហ្នឹងដើម្បីឲ្យបានយល់ដឹងអំពីបញ្ហាដែលកើតមានក្នុងជីវិតហ្នឹងដែលយល់ដឹងទៅគឺដោះស្រាយទៅបានដោយបញ្ញាបញ្ញាគឺការយល់ដឹងហ្នឹងយល់ដឹងដោយថាសេចក្តីពិតនៃជីវិតហ្នឹងវាប្រព្រឹត្តទៅយ៉ាងហ្នឹងអាការដែលយល់ដឹងហ្នឹងឯងដែលជាការដោះស្រាយគឺដោះស្រាយដោយការយល់ដឹងហ្នឹងហើយក៏ព្រមទៅតាមអ្វីៗដែលជាសេចក្តីពិតនៃជីវិតហ្នឹងឯងចឹងក៏ណាដូចរឿងជីវិតយើងកើតមកជួបជុំគ្នាមានក្រុមគ្រួសារលោកយាយលោកតាមាតាបិតា
ចឹងទៅហើយមកបងប្អូនយើងកូនចៅអីទៅទៀតតគ្នាអញ្ចឹងក៏តែងតែប្រាត់ប្រាស់ទៅចាជីដូនជីតាកងមកទៅអញ្ចឹងតទៅមាតាបិតាហើយយើងក៏ចាស់ទៅក៏ទៅជាឪពុកម្ដាយទៅជាលោកយាយលោកតារបស់កូនចៅទៅហើយក៏ប្រាត់ប្រាស់ទៅទៀតទៅតតគ្នាអញ្ចឹងគ្រប់តែចំនួនហ្នឹងនឹងឯងកូនចៅហ្នឹងក៏ធំធំមកចាស់ទៅក៏បាត់បង់ជីវិតទៅទៀតទៅហ្នឹងវាជារឿងនៃជីវិតហ្នឹងកាលណាបើយើងយល់ដឹងអញ្ចឹងទៅយើងមិនចេះតែឲ្យកសោប្រកែប្រកាន់ទៅនៅក្នុងអ្វីអ្វីដែលយើងស្រឡាញ់ពេញចិត្តហ្នឹងទេយើងឲ្យសិតទៅក្នុងការដែលវាប្រែប្រួលវាប្រាត់ប្រាស់ហ្នឹងអានឹងដែលយើងមានបញ្ញាទូបញ្ញានឹងឯងដែលព្រមទៅតាមអ្វីអ្វីជាសេចក្តីពិតរបស់សង្ខារហ្នឹងដោះស្រាយលោភៈទុសៈមោហៈនឹងឯងយើងក៏មិនបានទៅប្រព្រឹត្តបញ្ញវិរិយអកុសលកម្មអីដើម្បីហួងហែងរបស់ដែលយើងពេញចិត្តនឹងទេឬក៏ទៅស្វែងរករបស់ដែលយើងពេញចិត្តនឹងដែរដោយការប្រព្រឹត្តបាបកម្មយ៉ាងណានេះមួយនោះគឺត្រូវលះបង់ហ្នឹងហើយត្រូវលះបង់ទៀតហើយមិនត្រឹមតែលះបង់បាបប៉ុណ្ណឹងទេលះបង់នៅសង្ខារធម៌ទៅទៀតប៉ុណ្ណាពីព្រមបើមិនលះបង់ទេក៏វាមានទុកទៅតាមការហួងហែងនឹងឯងទៀតប៉ុណ្ណាតែហោដូចថាផ្កាស្រស់ស្អាតល្អអីដែលយើងយកមកដាក់ធោឬក៏ដោតនៅលើដុំអីដែលវាមានជាតិសើមជាតិទឹកអីសម្រាប់ឲ្យវាបានស្រស់ល្អយូរអញ្ចឹងទេហោដូចថាធូបផ្កាអញ្ចឹងយើងដោតផ្កាចន្ទធូអញ្ចឹងទៅយើងចាក់ទឹកចូលទៅអញ្ចឹងទៅធូបផ្កាហ្នឹងมันអាចរក្សាការពារផ្កាចន្ទធូហ្នឹងឲ្យនៅតែស្រស់ល្អអីទៅបានយូបានរហូតទៅទេយើងដាក់ថ្នាំមកគ្រាប់ទៅទៀតឲ្យជួយឲ្យផ្កានឹងស្រស់អីយ៉ាងម៉េចក៏ដោយនៅតែរុះរោយផ្កានឹងហើយនឹងស្វិតទៅហើយមិនត្រឹមតែប៉ុណ្្នឹងទេធ្វើឲ្យទឹកនឹងស្អុយទៅទៀតអ្នកហ្នឹងជាចំក្រោយគឺយើងត្រូវតែចាក់ទឹកនឹងចោលនឹងឯងពូយើងមិនអាចទុកអីទៅបានទេវាស្អុយវាណាហើយអីកើតចៃទឹកកើតអីចឹងទៅបង្ករឿងរ៉ាវច្រើនទៅទៀតដូច្នេះជាពិសេសគឺថាផ្កាវារលួយទៅវាធំក្លិនស្អុយអាក្រក់អញ្ចឹងគឺយើងទុកទៅមិនចិត្តទីពេញចិត្តមិនចិត្តទីចូលចិត្តក្លិននឹងអញ្ចឹងចាក់ទឹកនឹងចោលនឹងឯងជីវិតនឹងគឺបង្រៀនយើងជាចំក្រោយអញ្ចឹងគឺយើងរមែងមានការលះបង់នឹងឯងអញ្ចឹងជីវិតនឹងពីព្រោះរឿងការដែលត្រូវប្រត់ប្រាស់បែកបាក់គ្នាគឺជាធម្មតារបស់សង្ខារធម៌ហ្នឹងឯងហើយអាការដែលមិនបែកបាក់មិនព្រាត់ប្រាស់គ្នានោះប្រព្រឹត្តទៅមិនបានដែរ
នឹងឯងមិនមានមិនជាឋានៈមិនជាហេតុក្នុងការដែលថាចេះតែជួបជុំគ្នាទៅរហូតនោះទេនឹងឯងមិនអាចប្រព្រឹត្តទៅបានឡើយប៉ុណ្ណាអញ្ចឹងគឺព្រះអង្គទ្រង់សម្ដែងហើយរំលឹកដាស់តឿនដោយព្រះអានន្ទអីជាដើមហ្នឹងដែលយមសោសំបីតែដឹងថាព្រះអង្គប្រនិព្វានក្នុងថ្ងៃហ្នឹងព្រះអានន្ទក៏យមព្រះអង្គក៏ឲ្យភិក្ខុព្រះអង្គហ្នឹងតែនិមន្តព្រះអានន្ទហ្នឹងមកហើយក៏ព្រះអង្គត្រាស់ថាការប្រាត់ប្រាស់នេះរះជាសត្វនឹងសង្ខារតែជាទីស្រឡាញ់ជាទីពេញចិត្តនឹងប្រព្រឹត្តទៅជាធម្មតាថាកុំឲ្យប្រត់ប្រាស់កុំឲ្យបែកបាក់គ្នានោះមិនបានឡើយព្រះអង្គទ្រង់រំលឹកសេចក្តីទាំងអស់ហ្នឹងចឹងកូនណាហើយបើកាលដែលព្រះអានន្ទទូលព្រះតមានពភាអំពីព្រះសិរីបុត្រប្រនិព្វានព្រះអានន្ទក៏ថាខ្ញុំព្រះអង្គវងវែងទិសបានព្រះតមានភិព្រះអង្គត្រាស់ថាសិរីបុត្រនិព្វានទៅមិនមែនយោសិលយោសមាធិយោបញ្ញាយោវិមុតិញ្ញាណទស្សនៈនឹងទៅឯណាអានន្ទនឹងឯងនឹងគឺព្រះអង្គទ្រង់រំលឹកទោះជាយើងត្រូវប្រត់ប្រាស់បែកបាក់គ្នាចំពោះបុគ្គលជាទីស្រឡាញ់ពេញចិត្តជាទីហួងហែងអីនឹងយ៉ាងណាប៉ុន្តែយើងចាំបាច់ត្រូវតែមានការជួបជុំហើយនឹងប្រត់ប្រាស់ទៅយ៉ាងល្អទាំងគឺការជួបជុំហើយក៏យើងធ្វើល្អជាមួយនឹងគ្នាទៅប៉ុណ្ណាហើយដល់ពេលប្រត់ប្រាស់ក៏យើងប្រត់ប្រាស់ទៅដោយល្អគឺបានដូចថាព្រមក្នុងការប្រត់ប្រាស់នឹងឯងព្រោះកិច្ចដែលយើងត្រូវធ្វើយើងបានធ្វើអស់ហើយនឹងឯងតែមិនមានស្ដាយក្រោយអីទេហើយការប្រត់ប្រាស់ហ្នឹងក៏យើងបានពិចារណាហើយយល់ព្រមថាត្រូវតែប្រត់ប្រាស់ទាំងកិច្ចដែលត្រូវធ្វើគឺសេចក្តីល្អឲ្យដល់គ្នានឹងគ្នាហ្នឹងក៏យើងបានធ្វើហើយអញ្ចឹងវាជាការដោះស្រាយបញ្ហាក្នុងរឿងជួបក៏ជួបដោយល្អប្រត់ប្រាស់ក៏ប្រត់ប្រាស់ទៅដោយល្អជីវិតនឹងជាចុងក្រោយគឺបង្រៀនឲ្យយើងចេះលះបង់នឹងឯងចឹងមេរៀនជីវិតចុងក្រោយហ្នឹងគឺបង្រៀនយើងចឹងគឺយើងត្រូវតែចេះក្នុងការប្រត់ប្រាស់ហើយលះបង់នឹងឯងលះបង់ដែលសំខាន់នៅក្នុងពុទ្ធសាសនាគឺលះបង់ការហួងហែងលះបង់ឆន្ទរាគៈនឹងឯងចឹងព្រោះការហួងហែងនាំឲ្យមានទុក្ខទៅណាយើងដឹងហើយថាសេចក្តីទុក្ខក្នុងជីវិតរបស់យើងហ្នឹងគឺកើតមកពីការហួងហែងហួងហែងលៀបហួងហែងយោហួងហែងគេឈ្មោះហួងហែងអ្វីដែលយើងស្រឡាញ់ពេញចិត្តហ្នឹងឯងហើយយើងកើតទុក្ខដោយជួនកាលក៏ភ្លេចគិតដល់អ្វីហ្នឹងឯងប្រែប្រួលហើយក៏យើងបងអោនចិត្តទៅប្រកាយប្រកម្មក្នុងអ្នកដតីនឹងឯងទៅរឿងអ្វីហ្នឹងនឹងចាំទៅយើងមិនបានដឹងថាអ្វីមិនអាចនៅជាមួយយើងបានយូរទេក៏ណានឹងឯង
ហើយអ្វីដែលត្រូវកើតរមែងកើតអ្វីដែលត្រូវមានរមែងមានជាមួយគ្នានឹងរបស់ដែលយើងស្រឡាញ់ពេញចិត្តហ្នឹងឯងវាមិនអាចថិតថេរនៅជារបស់យើងអីទៅបានទេចឹងហ្នឹងឯងយើងគ្រាន់តែហួងហែងបន្តិចបន្តួចក្នុងបច្ចុប្បន្នហ្នឹងប៉ុន្តែយើងនឹករលឹកដល់ប្រពុទ្ធដីកាចំពោះវត្តសង្សារដែលកន្លងទៅរោគទីបំផុតខាងដើមមិនមានព្រោះណាតែយើងមើលទៅឃើញគោបីកាយឆ្មាមន្តាអីហ្នឹងយ៉ាងណាក៏ពុទ្ធអង្គទ្រង់រំលឹកថាយើងសត្វតែធ្លាប់កើតក្នុងកំណើតហ្នឹងទាំងអស់ហើយអ្នកមានអ្នកបានមនុស្សទេវតាជាសិទ្ធិជាបរិជ្ជាអីយ៉ាងណាក៏ឲ្យពិចារណាថាសត្វតែធ្លាប់មានជាតិកំណើតហ្នឹងទាំងអស់អ្វីអ្វីក៏បានលះបង់ទៅហើយចឹងដូច្នេះក្នុងបច្ចុប្បន្ននឹងយើងអត់ធន់ទៅជាមួយគ្នានឹងការប្រែប្រួលការបាត់បង់អ្វីអ្វីហ្នឹងជាប្រយោជន៍ដល់ការរក្សាចិត្តកុំឲ្យវាញាប់ញួរកុំឲ្យវាមានសេចក្តីទុកលំបាកជាមួយគ្នានឹងការប្រែប្រួលហ្នឹងអ្វីដែលប្រែប្រួលប្រាត់ប្រាសសាបសូន្យមិនមែនជាធัวមកបន្ទុះចំពោះជីវិតយើងទេវៃវៃវាចឹងឯងយើងនៅជាមួយបានតណាបណ្ណាហើយដល់ទីបំផុតដំណាក់កាលវាត្រូវប្រែប្រួលត្រូវប្រត់ប្រាស់ត្រូវបាត់បង់កុំស្ដីកុំបន្ទោសកុំកើតទុកចំពោះឋានៈណាមកបង្ខូចយើងណាមកបៀតបៀនយើងមកយករបស់យើងមកចាញ់ចាយើងអីអីគឺកុំឲ្យវាជាប់ទៅដោយពៀវរៈហ្នឹងចឹងអកោចិមังអវតិមังអជិនិមังអហាសិមេតេចតាំងឧបនិយហន្តិវេរังទេសังអ្នកសម្មតិណាបើយើងមានការចងគំនុំហ្នឹងឯងឧបនិយហន្តិហ្នឹងតែការចងគំនុំរឿងអីដោយគិតថាអ្នករតីនឹងធ្វើអីរំលោភមកលើយើងមិនល្អចំពោះយើងអាហ្នឹងជាគំនិតចងគំនុំហើយហ្នឹងឯងដល់ចឹងទៅគឺវេរังទេសังអ្នកសម្មតិណាពីវិរិយរបស់បុគ្គលនោះមិនស្ងប់រងាប់ទេវាតល់តែនូបនិយហន្តិហ្នឹងឯងគឺបានដេកថាមិនចងនៅគំនុំមិនមានឧបនាហៈហ្នឹងទៅជានូបនិយហន្តិអីហ្នឹងចឹងទៅបានវេរังទេសោបសម្មតិពីវិរិយរបស់បុគ្គលនោះរមែងស្ងប់រងាប់ហ្នឹងឯងចឹងគឺយើងនឹករលឹកពុទ្ធដីការរលឹកយើងធម្មតាយើងតែងតែនឹកឃើញថាអ្នកដតីហ្នឹងឯងទៀតទៀនយើងអ្នកតីនឹងឯងរំលោភណាស់មកលើសទ្ធិសេរីភាពរបស់យើងនឹងឯងដែលព្រះអង្គសម្ដែងជាមេថាគេជេរយើងគេបរាជយើងគេចាញ់ចាយើងគេយករបស់យើងស្អីស្អីមកសន្ធឹកទៀតហ្នឹងឯងចឹងយើងគិតអញ្ចឹងបានដីថា
ពេលហ្នឹងយើងអត់សិក្សាការមិនទៀងយើងពឹងជាមួយនឹងរបស់ទាំងអស់ហ្នឹងឯងតែបើយើងបានអប់រំចម្រើនអនិច្ចសញ្ញាក្តីសម្គាល់ថាអ្វីៗក៏មិនទៀងដែរអញ្ចឹងយើងមិនស្រវឹងយើងមិនវង្វេងយើងមិនអាងអ្វីៗទាំងអស់ហ្នឹងឲ្យប្រព្រឹត្តបាបកម្មទេនឹងឯងទៅសូម្បីតែយើងមិនទាន់ប្រាត់ប្រាស់ចាក់របស់ទាំងអស់ហ្នឹងក៏យើងលះបង់សេចក្តីប្រកាន់លះបង់ការហួងហែងមិនដល់ 100% អីទេក៏យើងលះបង់ 50% អីចឹងទៅនឹងឯងហើយចម្រើនការលះបង់ទៅទៀតទៅដោយប្រើប្រាស់អ្វីៗដែលនៅមានហ្នឹងប៉ុន្តែប្រើប្រាស់ដោយការមិនហួងហែងព្រោះបើយើងមិនប្រើប្រាស់ក៏នៅតែចោលទៅដែរនឹងឯងយើងដឹងចឹងវាដូចតែជាតិមុនអញ្ចឹងជាតិនេះវាគ្រាន់តែជាតំណក់តូចមួយក្នុងមហាសមុទ្រហើយយើងទៅប្រៀបមកតំណក់តូចហើយនឹងទឹកមហាសមុទ្រនឹងអ្មេចបានទៅនឹងឯងហើយយើងហួងហែងមកតំណក់តូចនឹងធ្វើអីបើយើងចោលមកមហាសមុទ្រនឹងទៅហើយនឹងអញ្ចឹងវាមានតែការដែលយើងប្រតិបត្តិតាមអាវាតរបស់ព្រះអង្គនឹងឯងអានេះសិតតែជាចំណេះដឹងទៅតាមអាវាតរបស់ព្រះអង្គហើយដែលយើងដឹងថាអ្វីវាកន្លងទៅដូចជាទឹកមហាសមុទ្រអញ្ចឹងហ្នឹងឯងដែលជាសង្សារៈសាគូគឺសាគូវាមាន4ជាលក្ខសាគូសមុទ្រហ្នឹងហើយជាលក្ខនោះវាទឹកហើយសង្សារៈសាគូគឺសមុទ្រខណ្ឌសមុទ្រធាតុសមុទ្រអាយតនៈហ្នឹងហើយនិយៈសាគូហ្នឹងគឺសមុទ្រសមុទ្រនៃក្នុងទីនេះគឺនៃសមន្តបឋានទាំងហេតុបច្ចយោអរមណបច្ចយោអធិបតិបច្ចយោអនន្តសមណ្ណរជាតិអញ្ញមញ្ញហ្នឹងណាហ្នឹងឯងហ្នឹងនិយៈសាគូតែសាគូទាំងអស់ហ្នឹងគឺនៅក្នុងសាគូទី4នេះនេះទេហៅថាញាណសាគូគឺជាសពញ្ញត្តិញាណព្រះអង្គទ្រង់ជ្រាបអំពីសាគរទាំងអស់ហ្នឹងឯងអញ្ចឹងគឺពុទ្ធបរិស័ទយើងក៏បានជ្រាបហើយថាសង្សារៈសាគរហ្នឹងគឺសមុទ្រខណ្ឌធាតុអាយតនៈហ្នឹងឯងហើយមកអត្តភាពនេះវាដូចជាកូនតំណក់តូចមួយតែប៉ុណ្ណឹងទេទៅនឹងតំណក់ទឹកដែលផ្គុំគ្នាបានទៅជាមហាសមុទ្រហ្នឹងអញ្ចឹងមើលតែយើងមកហួងហែងអីបន្តិចហ្នឹងឲ្យខាតការអប់រំចិត្តឲ្យខាតការបំពេញបុណ្យកុសលនឹងឯងអញ្ចឹងគឺត្រូវថែរក្សាចិត្តនឹងឲ្យជាសំខាន់នឹងឯងហើយយើងក៏បានដឹងថាការដោះស្រាយសេចក្តីទុក្ខក្នុងជីវិតរបស់យើងនឹងគឺលះបង់ហេតុដែលនាំឲ្យកើតទុក្ខគ្រាន់តែយើងបានដឹងថាសេចក្តីទុក្ខនឹងកើតមកពីតណ្ហាប្រពន្ធនឹងណាគ្រាន់តែដឹងនឹងណាគឺឈ្មោះថាយើងមានការចាប់ផ្ដើមដោះស្រាយសេចក្តីទុកក្នុងជីវិតរបស់យើងនឹងយ៉ាងមានប្រសិទ្ធភាពចាប់ផ្ដើម 20% 30% 50% ទៅតាមការដែលបានដឹងនឹងឯងចឹងព្រោះការដឹងនឹងវាដឹងទៅតាមដែលយើងស្ដាប់យើងរៀនយើងគិតដឹងទៅតាមការដែលប្រតិបត្តិដោយវិបស្សនាដឹងទៅដោយអំណាចនៃអរិយមគ្គវាមានលំដាប់នៃការដឹងថាសេចក្តីទុក្ខក្នុងជីវិតរបស់យើងរៀងព្រះអង្គរៀងខ្លួននឹងវាមានតណ្ហាដែលនាំឲ្យកើតទុក្ខហើយអាការដឹងនឹងវាលះការមិនដឹងណាវាមិនមែនគ្រាន់តែដឹងហើយតណ្ហានៅតែប្រព្រឹត្តទៅដដែលទេដឹងនឹងលះការមិនដឹងគឺអវិជ្ជាហើយតណ្ហានេះវាមានអវិជ្ជាជាមូលជាឫសគល់តែកាលណាលះអវិជ្ជាវាលះតណ្ហានឹងផងដែរហើយ
នឹងឯងចឹងហើយយើងវាចិត្តតែស្ទុះទៅសពទឹះទាំងពួងទាំងអស់ណានឹងឯងសពាតិសាវិធវតៈនឹងចឹងទុះទៅគ្រប់ទឹះទាំងពួងនឹងដើម្បីស្វែងរកសេចក្តីសុខអារម្មណ៍ដែលនាំឲ្យយើងត្រេកអររីករាយពេញចិត្តតែដល់ទៅសតិប្បដ្ឋានណាវាបញ្ច្រាស់ពីតណ្ហានឹងមកវិញចឹងវាបញ្ច្រាស់មកកំណត់ដឹកនាមរូបនឹងវិញអ្វីដែលសម្រាប់ត្រូវការសម្រាប់ប្រាថ្នាសម្រាប់ឲ្យបាននឹងវាអត់មានវាអត់មានចឹងនឹងដោយសតិប្បដ្ឋានចឹងអ្វីដែលកើតមានកំពុងប្រកាសនឹងវាមានតែរលត់ទៅដោយខ្លួនឯងវាមានចាំបាច់ត្រូវការអីសភាវៈឯណានេះមួយមិនចាំបាច់សភាវៈដតីទៀតទេព្រោះសភាវៈនឹងគឺមានការកើតឡើងហើយអត់ចាំបាច់ទីពឹងអត់ចាំបាច់ត្រូវការអាស្រ័យសភាវៈដតីអីទេគឺថាខ្លួនឯងនឹងត្រូវរលត់ទៅហើយអត់តាំងនៅក្នុងទីណាអញ្ចឹងចាំបាច់ត្រូវការប្រាថ្នាអីអ្វីក្នុងសម្មញ្ញលក្ខណៈនឹងគឺថាប្រព្រឹត្តទៅស្មើគ្នាអញ្ចឹងដោយថាខ្វល់ចិត្តនឹងឯងយើងធម្មតាវាតែងតែស្ទុះទៅរកអារម្មណ៍ដែលនាំឲ្យយើងពេញចិត្តអារបៀបហ្នឹងយើងត្រូវដឹងថាមនុស្សគ្រប់ប្រភេទគេចេះតែតែអារបៀបដែលថាយើងខ្វល់ចិត្តអីអញ្ចឹងយើងខឹងអីហ្នឹងហើយត្រូវការប្រាថ្នាយ៉ាងនេះត្រូវការប្រាថ្នាយ៉ាងនោះអាហ្នឹងគឺថាវាជាចំណេះធម្មតាទូទៅទាំងអស់សម្បីតែសត្វតិឆានក៏វាធម្មជាតិវាចេះដឹងរួចទឹកប្រើប្រួលស្មៅបោកភោកក្តៅវារួមមកលុបជ្រោអីអីចឹងទៅយប់រួចក្រោលអីចឹងទៅដូចគោអីអីចឹងណារបៀបដែលត្រូវការប្រាថ្នាដោះស្រាយអញ្ចឹងវាអត់មានចាំបាច់សិក្សារៀនសូត្រអត់ចាំបាច់ប្រពុតអីបានត្រាស់ទេហើយនៅពេលណាដែលយើងមានអាសភាពយ៉ាងហ្នឹងយើងត្រូវរលឹកដឹងថាវាមិនមានពិសេសអីក្នុងការដែលយើងបានជួបពធទេក្នុងការដែលយើងមានចិត្តប្រព្រឹត្តទៅដោយវិស័យនៃមនុស្សសត្វសាមញ្ញធម្មតាសូម្បីតែអន្ធបថុជនហ្នឹងក៏គេចេះអាសភាពទាំងអស់ហ្នឹងភាពដែលត្រូវស្រឡាញ់ត្រូវស្អប់ត្រូវកបតោះអីនឹងយ៉ាងណាមួម៉ៅខឹងក្រោតអីនឹងពោលពាកអីយ៉ាងម៉េចអីនឹងគឺអត់មានចាំបាច់វឹកខាត់អប់រំនៅក្នុងធម៌របស់សប្បុរសនៅក្នុងធម៌របស់ព្រះអរិយៈទេគឺគេចេះគឺជាធម្មតារបស់មនុស្សរបស់សត្វអីអីទាំងអស់ហ្នឹងអាហ្នឹងឯងត្រូវមានស្មារតីរំលឹកដាស់ទៅទាំងនឹងឯងមិនកបីសែបគប់ជាមួយនឹងធម៌ថោកទាំងអស់ហ្នឹងទេហើយនាងធម្មាំងអ្នកសេវាយៈព្រោះធัวទាំងអស់ហ្នឹងមិនមែនជាធัวថ្លៃមិនមែនជាធัวពងខ្ពស់បណិតឧត្តមអីណាធัวថោកទូទៅធម្មតាហ្នឹងសត្វទេឆានក៏មានដែរទៅតាមសភាពទាំងអស់ហ្នឹងហើយយើងនៅប្រកែប្រកាន់ហួងហែងទុកដាក់ក្នុងខ្លួនធ្វើអីត្រូវលះបង់នឹងឯងទៅហ្នឹងគឺជាចំណេះដឹងដែលយើងបានសិក្សាក្នុងព្រះសាសនានេះទៅអាការដែលដឹងដូចថាចិត្តខ្វល់អីហ្នឹងអញ្ចឹងដែលកើតឡើងហ្នឹងគឺចិត្តខ្វល់ហ្នឹងកាលណាបើជាអារម្មណ៍របស់សតិវាអត់ចាំបាច់ត្រូវការចិត្តអីដតីទៀតទេព្រោះចិត្តអីដតីទៀតធម្មជាតិចិត្តគឺដឹងអារម្មណ៍ហើយបើអាការដឹងអារម្មណ៍ហ្នឹងវាមិនមែនយើងតដែលហ្នឹងអញ្ចឹងចាំបាច់ចិត្តអីដតីទៀត
ទោះជាដឹងអារម្មណ៍មកពីលើមេឃក៏វាមិនមែនយើងអ្នកដឹងតដែលវាគ្រាន់តែជាចិត្តអាហ្នឹងឯងដោយសារតែអត់មានសតិរលឹកដឹងអាចិត្តខ្វល់ហ្នឹងឲ្យឃើញថាជាចិត្តទេបានជាយើងចេះតែត្រូវការអារម្មណ៍ឲ្យជាទីត្រេកអរអារម្មណ៍ឲ្យជាទីពេញចិត្តអារម្មណ៍ឲ្យជាទីសប្បាយវាអត់មានសតិហ្នឹងណាវាប្រព្រឹត្តទៅដោយសេចក្តីសង្កល់ថាយើងត្រូវការប្រាថ្នាអារម្មណ៍ហ្នឹងតាមឧបនិស្ស័យនៃតណ្ហាដែលវាសន្សំរាប់ជាតិជាអណេកមកហើយហ្នឹងវាត្រូវការអារម្មណ៍អញ្ចឹងទៅតាមដែលវាធ្លាប់